នៅពេលដែលអ្នកមានអាការៈរមាស់និងស្ងួតភ្នែកតើគួរធ្វើនិងថែទាំសុខភាពភ្នែកបែបណាអូខេហ្នឹងហើយវីដេអូខ្ញុំថ្ងៃនេះបង្ហាញអំពីរបៀបនៃការថែរក្សាភ្នែកចំពោះបងប្អូនដែលមានបញ្ហារមាស់ភ្នែកជាច្រើនដែលយើងមើលទូរស័ព្ទមើលដល់យប់ជ្រៅឬក៏យើងមើលកុំព្យូទ័រយើងសម្លឹងអីយូរហើយមិនបាច់ថាទូរស័ព្ទឬកុំព្យូទ័រគណៈយើងសម្លឹងយូរទៅច្រើនវាមានបញ្ហារមាស់ភ្នែកអីហ្នឹងតើយើងគួរថែរក្សាបែបណាអូខេហើយកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងដើម្បីតាមដាននៅវីដេអូសុខភាពនិងឱសថបុរាណខ្មែរយើងជាបន្តទៀតតោះឥឡូវយើងទៅមើលការណែនាំទាំងអស់គ្នាការប្រើទឹកបន្តក់ភ្នែកអាចជួយឲ្យអ្នកធូរស្បើយត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះដោយឡែកជាមួយនឹងការថែទាំភ្នែកឲ្យបានត្រឹមត្រូវនិងយកចិត្តទុកដាក់យ៉ាងហ្មត់ចត់ភ្នែករបស់អ្នកនឹងអាចផលិតទឹកនៃភ្នែកតាមបែបធម្មជាតិបានអ្នកគួរដឹងថាទឹកភ្នែកត្រូវបានបង្កើតឡើងដោយ3ស្រទាប់ទី1គឺស្រទាប់ខ្លាញ់ស្រទាប់ទី2គឺស្រទាប់ទឹកហើយស្រទាប់ទី3គឺស្រទាប់មូស៊ីនដែលជាស្រទាប់សម្រាប់បញ្ចេញទឹកភ្នែកឆ្លងកាត់គ្រាប់ភ្នែកនៅពេលដែលអ្នកព្រិចភ្នែកវិធីសាស្ត្រខាងក្រោមនេះអាចជួយដល់ភ្នែករបស់អ្នកបាន1អ្នកត្រូវទទួលទានទឹកឲ្យបានច្រើនជាប្រចាំដើម្បីជំនួយដល់ស្រទាប់ទី2របស់ភ្នែកដែលជាស្រទាប់ទឹក2អ្នកគួរទទួលទានអាហារដែលមានអាស៊ីតខ្លាញ់អូមេហ្គា 6 និងអាស៊ីតខ្លាញ់អូមេហ្គា 3ដូចជាត្រីស៊ុតជាដើមដើម្បីជួយបង្កើនស្រទាប់ទឹកភ្នែកនៅក្នុងភ្នែកដែលវាអាចជួយធ្វើឲ្យភ្នែកមិនឆាប់ស្ងួត3ដើម្បីថែស្រទាប់ម៉ូស៊ីនរបស់ភ្នែកឲ្យបានល្អអ្នកត្រូវទទួលទានវីតាមីន A ហើយប្រភពដ៏ល្អរបស់វីតាមីន A នោះរួមមានការ៉ុតដំឡូងបារាំងដំឡូងជ្វាត្រសក់ស្រូវនិងប្រេងត្រីជាដើម4អ្នកគួរតែទទួលទានវីតាមីន C ដែលវាអាចជួយបញ្ចេញទឹកភ្នែកនៅពេលដែលអ្នកមានអាការៈក្រហាយភ្នែក5ឧស្សាហ៍គេងថ្ងៃឲ្យបានយ៉ាងហោចណាស់20នាទីពេលសម្រាកពីធ្វើការដើម្បីឲ្យភ្នែកបានសម្រាកនិងយ៉ាងហោចណាស់សម្រាកឲ្យបាន7ម៉ោងក្នុងមួយថ្ងៃសម្រាប់មនុស្សពេញវ័យឡើងទៅអូខេហ្នឹងហើយត្រង់នេះឃើញថាពិសេសមែនទែនសម្រាប់បងប្អូនដែលគាត់ធ្វើការពេលថ្ងៃចេញម៉ោងបន្ទាប់អីចឹងណាអញ្ចឹងក៏បងប្អូនគួរតែសម្រាក20នាទី15នាទីឬកន្លះម៉ោងបន្ទាប់ពីយើងបរិភោគអាហារហើយអូខេហើយយើងគួរតែសម្រាកឲ្យបាន7ម៉ោងក្នុងមួយថ្ងៃដើម្បីឲ្យភ្នែករបស់យើងនឹងមានសុខភាពល្អផងដែរបញ្ជាក់កុំបង្អង់យូរត្រូវទៅពេទ្យឯកទេសភ្នែកភ្លាមដើម្បីពិនិត្យក្នុងពេលដែលលោកអ្នកជួបអាការៈធ្ងន់ធ្ងរសូមពិនិត្យនិងពិគ្រោះជាមួយគ្រូពេទ្យឲ្យច្បាស់លាស់និងអស់លទ្ធភាពជាមុនវិធីនេះអាចប្រើសាកល្បងនៅពេលដែលអ្នកមិនមានជម្រើសផ្សេងសម្រួលអត្ថបទដោយកូនផ្កាម្លិះសេចក្តីបញ្ជាក់ខ្ញុំបាទយ៉ាងសុផលលេតពុំមានផ្សំលក់ដូរចែកចាយថ្នាំឬកញ្ចប់ថ្នាំឱសថបុរាណណាមួយចំពោះបុគ្គលឬទីផ្សារឡើយដូច្នេះសូមបងប្អូនប្រុងប្រយ័ត្នសូមរក្សាទម្រង់អត្ថបទរបស់ខ្ញុំរាល់ប្រភពដែលយកទៅចែកចាយបន្ត